លោក ਮੰ ងពលកប្រធានចលនាយុវជនកម្ពុជាក្រុម157បានបង្កើតព្រឹត្តិការណ៍វិកូនហ្គោលមិត្តភាពរៃអង់គិសថាវិការជួយដល់មន្ទីរប៉ែកុមារអង្គរដែលជាមន្ទីរប៉ែព្យាបាលកុមារដោយមិនយកប្រាក់ព្រឹត្តិការណ៍ប្រកួតវិយកូនហ្គោលដើម្បីសកម្មភាពមនុស្សធម៌បានធ្វើឡើងនៅថ្ងៃសៅរ៍ទី6ខែមេសាឆ្នាំ2024នៅទីលានវិកូនហ្គោលស្ថិតនៅក្នុងបូរីជីបម៉ងបាទសូមជម្រាប ជូនអ្នកសារព័ត៌មានទាំងអស់ដែរថាព្រឹត្តិការណ៍ដែលយើងធ្វើឡើងនេះគឺក្នុងគូលបំងយើងប្រមូលមូនិធិដើម្បីជួយទៅដល់មន្ទីរពេទ្យកូម៉ាងកូននៅខេត្តសៀមរាបបាទហើយការផ្ដួចផ្ដើមនេះគឺមួយមកតិគ្នារវាងសមាគមជលណាយុវជនកម្ពុជាក្រុម157និងយុវជនយើងដែលមកពីសាករដ្ឋអាមេរិកដែលគាត់លេងកូនគូលដែរហើយរួមទាំងកីឡាករកូនគូល នៅប្រទេសកម្ពុជាយើងមួយចំនួនហើយក៏ដូចជាមានបរទេសមួយចំនួនចូលរួមផងដែរបាទយើងប្រហែលជាបានចំនួន25,000ក៏ប៉ុន្តែយើងអាចមានបន្ថែមទៀតដោយសារនៅក្នុងនោះក៏យើងមានខាង main sponsor ផងហើយ co sponsor ផងនឹងចូលរួមចំណែកផងដែរបាទតាមក្រុមហ៊ុននានាបាទលោកមឹងពន្លឹកបានចាត់ទុកព្រឹត្តិការណ៍ប្រកួតវីកូនគូលនេះមិនត្រឹមតែជាការរៃអង្គទេសថាវិការដើម្បីសុខរសធពិណុទេ តៃក៏ជាកាជួយរឹកចំណងមិត្តភាពនិងសាមគ្គីភាពរវាងខ្មែរក្នុងស្រុកនិងក្រៅស្រុកផងដែរជាពិសេសរួមគ្នាដើម្បីថែទាំសុខសន្តិភាពនៅកម្ពុជាដែលជាធាតដ៏សំខាន់សម្រាប់ការរស់នៅនិងប្រកបរបបសិងសិងជាការប៉ិនបាទជាក្បាប់ប៉ិតទូខ្មែរយើងនៅទីណាក៏យើងរស់នៅក្រោមដំលមេឃតែមួយគឺខ្មែរតែមួយដូច្នេះហើយយើងនៅទីណាក៏ដោយប្រជាពលរដ្ឋយើងអាចមកចូលរួម ជាពិសេសគឺចូលរួមមកមើលប្រទេសជាតិយើងរីកចម្រើនតែម្ដងហើយយើងអាចចូលរួមជួយទៅលើកម្មវិធីសង្គមសេដ្ឋកិច្ចដូចជាសកលភាពនៅថ្ងៃនេះគឺយុវជនយើងនៅក្រៅប្រទេសមកពីសហរដ្ឋអាមេរិកគឺបានរួមចំណែកប្រមូលមូលនិធិដើម្បីជួយទៅដល់មន្ទីរពេទ្យកុមារកូននៃខេត្តស িম រាបយើងបាទ ការប្រកួតវិក័យលាវិគុនគោលដើម្បីសបរសធ Ỏ ដែលដឹកផ្ដាំឡើងដោយលោកមឹងពន្លកនេះពេលនេះគឺជាការរៀបចំឡើងលើកដំបូងឲ្យចាប់ផ្ដើមគិតគូរនៅក្នុងរយៈពេលខ្លីប៉ុណ្ណោះប៉ុន្តែមានការចោររួមពីអ្នកនិយមលេងវិកុនគោលច្រើនមួយរយងាក់លោកលីហុងទីប្រឹក្សាសំដេចឌីជូហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានសំដែងក្តីរីករាយចំពោះប្រតិការវិកុនគោលដើម្បីសបរសធ Ỏ នេះ លោកសង្គមថាលោកមឹងពន្លកនឹងបង្កើតឲ្យមានព្រឹត្តិការណ៍បែបនេះងារទៅក្រៃទៀតបាទសូមជម្រាបថាថ្ងៃនេះជាលើកទី1ដែលអឯកដមអង្គពលកបានចាប់ផ្ដើមជាអ្នកមានគុណជួយបដិដំនឹងធ្វើកីឡាថ្ងៃនេះដល់កាត់ឡានថ្ងៃនេះបាទជាលើកទី1ដែលយើងរួចចំធ្វើហើយថ្ងៃនេះយើងលេងដោយកីឡាគុណកោនេះខ្ញុំសូមជម្រាបថាវាជាកីឡាមួយដែលបង្កឲ្យមានគេថាថាតํานាក់តំនង នៅទទួលអ្នកធុរកិច្ចនិងតំណតំណក្នុងសង្គមអ្នកដែលមានវ័យចំណាស់បន្តិចបាទទាំងក្នុងស្រុកទាំងទាំងបរទេសក៏អាចមានការតំណតំណគ្នានៅក្នុងវិស័យកីឡាកោនេះកូនកូននេះបាទបានទូលំទលាច្រើនបាទហើយជាកីឡាមួយដែលយើងលើកដើម្បីសុខភាពផងហើយថ្ងៃនេះយើងបានយកពេលវេលាដើម្បីសុខភាពផងនិងឆ្លៀតឱកាសជួយដល់សង្គមផងបាទវាជាឱកាសមួយដែលយើងអាចចូលរួមតាមរយៈ គ្រប់ពលីដែលយើងអាចធ្វើតបានយើងជួយដល់សង្គមយើងទាំងអស់គ្នាព្រោះអីយើងរស់ក្នុងសង្គមក្រមតំបូលសន្តិភាពទាំងអស់គ្នាយើងត្រូវតែជួយគ្នាទៅវិញទៅមកបាទសុំជម្រាបថាព្រឹត្តិការណ៍នេះគឺយើងបានផ្សព្វផ្សាយអ្នកពេទ្យដល់ឃ្លីបំផុតมันបានលឿនទេប៉ុន្តែកីឡាករដែលចូលរួមនេះបានដល់ជិត100នាក់ដែលអាចជម្រាបបានថាអ្នកចូលរួមនោះគឺមានចិត្តស្មោះសរគឺថាមានចិត្តចង់ចូលរួមជាមួយខ្ញុំសង្ឃឹមថានៅពេល លោកកៅក្រោយទៀតគឺអាយដលមឹងប្លោកគឺអាចនឹងមានថាធ្វើបន្តទៅទៀតដើម្បីជួយទៅដល់អឺមន្ត្រីពេទ្យឬកុមារកំព្រាឬក៏សង្គមជួយដល់សង្គមនិយាយរួមបាទហើយប្រហែលជានឹងកើនចំនួនកីឡាករនឹងបន្ថែមច្រើនជាទៅទៀតនៅឆ្នាំក្រោយក្រោយបាទព្រឹត្តិការណ៍ប្រកួតវីយកូនគោលតាមប្រទេសរដ្ឋធានីរីអង្គទេសថាវិការបានប្រមាណ25000ដុល្លារអមេរិកសម្រាប់ជួយទៅមន្ត្រីពេទ្យកុមារអង្គរ ការវិកានេះនឹងបានជាចំណែកដ៏សំខាន់ដល់ដំណើរការរបស់មុនទី8ដែលកំពុងព្យាយាមកកមដោយមិនកាត់ផ្តាច់ហើយកំពុងជួបការខ្វះខាតនៅក្នុងប្រតិបត្តិការរបស់ខ្លួនចលនាយុវជនកម្ពុជាក្រម157ដឹកនាំដោយលោកមឹងពន្លកបានធ្វើសកម្មភាពសប្បរសធម៌ជាច្រើននៅក្នុងសង្គម លោកមឹងពលកចាត់តុកការធ្វើសមរដ្ឋធွားជាការចូលរួមចំណែកដ៏សំខាន់នៅក្នុងសង្គមលោកបានលើកតឹកចិត្តដល់អ្នកមានលទ្ធភាពរួមគ្នាធ្វើសកម្មភាពសមរដ្ឋធွားដើម្បីជួយអ្នកខ្វះខាតឬអ្នកជួបការលំបាកអឺជាការពិតណាស់អឺដោយប្រទេសជាតិយើងមានសុខសន្តិភាពពេញលេងដូច្នេះយើងយល់ក្នុងក្រមរបោលសន្តិភាពក្នុងនាមយើងជាយុវជនក្នុងនាមយើងជាប្រជាពលរដ្ឋត្រូវតែចូលរួមចំណែកគ្នាធ្វើយ៉ាងណាចូលរួម ជួយលើកកិច្ចការងារសង្គមហើយសមាគមជលនាយុវជនកម្ពុជាក្រម157គឺតែងតែកជួយទៅដល់លើកកិច្ចការមនុស្សធម៌និងចូលរួមសកម្មភាពផ្សេងៗក្នុងសង្គមដើម្បីអភិវឌ្ឍប្រទេសជាតិយើងរួមចំណែកគ្នាបាទព្រោះយើងជាប្រជាពលរដ្ឋរស់នៅក្រោមប្រព័ន្ធសន្តិភាពបាទអញ្ចឹងមានន័យថាកិច្ចការជួយសង្គមនេះមិនមែនចាំតែរីករោទ៍ថាវិបាលទេយើង ទាំងអស់គ្នាជាកោសកាវិស័យឯកជនស្អីស្អីហ្នឹងសុទ្ធតែអាចរួមចំណាយជួយគ្នាបានទាំងអស់ជាការពិតបាទជាការពិតណាស់មិនមែនតែក្នុងនាមយើងជាមន្ត្រីរដ្ឋាភិបាលឬមួយក៏យ៉ាងណាទេក្នុងនាមយើងជាប្រជាបរតបាទជាពិសេសយុវជនរបស់យើងគឺទៅរួមចំណាយគ្នាដើម្បីកសាងប្រទេសជាតិយើងជាពិសេសគឺយើងរួមគ្នាការពារបាននៅសុខសន្តិភាពរបស់យើងដែលកំពុងតែមានហើយនឹងសមិទ្ធផលផ្សេងៗដែលប្រមុខរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងកសាងបាទ ស وم បញ្ជាក់ផងដែរថាការប្រគួតវីកូនគោលនេះមានកីឡាករចូលរួមប្រមាណ70000នាក់ចែកចេញជា16ក្រុមកីឡាករមានផ្នែកនៅក្នុងស្រុកមកពីអាមេរិកហើយក៏មានកីឡាករជាជនជាតិអាមេរិកចិននិងកូរ៉េផងដែរបន្ទាប់ពីការប្រគួតហើយនោះក៏មានការរៀបចំពិធីប្រកបពីរង្វាន់ការស្រស់ស្រ وب អាហារសាមគ្គីនិងការរួមកំសាន្តក្រោមបរិយាកាសដ៏សប្បាយរីករាយ